số này này cái chia MSI GL bà PULSE GL76 sẽ đi anh ấy cứ lại với một con phải mồi size 9ជាមួយនឹង RTX 36 brother i7 11 17 X RAM 16 GB brother ហើយអានេះអេក្រង់វា 17.3 inch 144 Hz ជាមួយនឹង keyboard វាគឺប្រភេទដូរភ្លើងបាន brother sleep បាត់នេះបាទភ្លើង RGB បាទនេះភ្លើង RGB បាទនេះគឺប្រភេទ RGB ហើយខ្នងវាវិញគឺរូបរាងវាលយមែនតើបាទរូបរាងវាគឺស្អាតអានេះគឺកាឡា logo វិញគឺនេះរៀងឡងបាទស្ទាបទៅគឺ premium មែនតើបាទគឺរៀងវាគឺមានលក្ខណៈ premium បាទតម្លៃថ្មីវាគឺ1549ថ្មីធានារយៈពេល1ឆ្នាំពី MSI ផ្ទាល់អ្នកនរគ្នាបាទនេះ spec វានេះយើងមើល spec វាបន្តិចទៅបាទ unboxing ហើយនេះបាទ unboxing ដោយដៃម៉ូតផ្ទាល់ហ្មងខ្ញុំអត់បាននៅទេពេលហ្នឹងខ្ញុំទៅក្រៅបាទនេះ model របស់វាគឺ GL76 11UEK i7 11 brother 16 CPU RAM 16GB បាទ RAM 16GB ហើយ M2 របស់វាវិញគឺ1 TB 512បាទ512 MSI គឺធន់អ្នកគ្នាបាទធន់ហើយត្រជាក់បាទប្រើងាយមានបញ្ហាទេ MSI រូបរាងវាគឺសេរីថ្មីបាទអានេះរៀង logo រៀងវិញអញ្ចឹងហើយ logo វាសេរីថ្មីបាទ logo វារៀងអញ្ចឹងណានេះ logo វាភ្លឺអញ្ចឹងអូខេអ្នកនាងបើសិនជាចង់ទិញ laptop ថ្មី complete គាត់ PC game បាទនេះគឺជារូបរាងរបស់ MSI model GL 76បាទ GL 76មិញខ្ញុំអត់បាននៅមិញហ្នឹងអត់បាននៅទេខ្ញុំទៅមកពីក្រៅមិញអ្នកនាងបាទកុំឲ្យបានថតបាត់ហើយ touch pad វាក៏លយដែរមើលរៀង touch pad គេណែបាទអូខេកប់សេរី